ប្រធានមូលនិធិអភិវឌ្ឍមូស្លីមកម្ពុជាថារហូតដល់ពេលនេះមិនទាន់មានព័ត៌មានស្តីពីការស្លាប់របស់មូស្លីមកម្ពុជានៅអារ៉ាប៊ីសាអូឌីតនោះទេ រហូតដល់ពេលនេះពិភពលោកកំពុងធ្លាក់ក្នុងភាពរន្ធត់ខណៈដែលការស្លាប់របស់អ្នកកាន់សាសនាមូស្លីមពិភពលោកបានកើនឡើងដល់ទៅជាង717នាក់និងរបួសជាង800នាក់ក្នុងហេតុការណ៍រត់ចោលគ្នាអំឡុងពិធីសាសនាមួយនៅក្នុងទីក្រុងមីណាចម្ងាយប្រហែលជា5គីឡូម៉ែត្រពីវិហារអ៊ីស្លាមមីកានៃប្រទេសអារ៉ាប៊ីសាអូឌីតក្នុងនោះក៏មានអ៊ីស្លាមកម្ពុជាចំនួន685នាក់ចូលរួមផងដែរប៉ុន្តែពុំទាន់មានសេចក្តីរាយការណ៍ពីការស្លាប់ឬគ្រោះថ្នាក់ក្នុងហេតុការណ៍នោះទេលោកអ៊ូស្មាន ហាសាន ប្រធានអង្គការមូលនិធិអភិវឌ្ឍមូស្លីមកម្ពុជាបានថ្លែងប្រាប់បណ្ដាញព័ត៌មានក្នុងស្រុកកាលពីល្ងាចថ្ងៃទី24កញ្ញាម្សិលមិញថាកម្ពុជាបានបញ្ជូនជនជាតិខ្មែរអ៊ីស្លាមចំនួន685នាក់ទៅចូលរួមពិធីបុណ្យសាសនានៅអារ៉ាប៊ីសាអូឌីតទីដែលមានហេតុការណ៍រត់ជន់គ្នាតែមកទល់នឹងពេលនេះមិនទាន់ទទួលបានដំណឹងថាពួកគេយ៉ាងណានោះទេបាគូបញ្ជាក់ថាពិធីបុណ្យដ៏ធំបែបសាសនាអ៊ីស្លាម Eid al-Adha ឬក៏ហៅថា Feast of the Sacrifice នៅប្រទេសអារ៉ាប៊ីសាអូឌីតនេះមានអ្នកចូលរួមប្រមាណជាង2លាននាក់មកពីគ្រប់ទូទាំងពិភពលោកជាប្រពៃណីពួកគេទាំងនោះបានធ្វើព្យុហយាត្រានិងចោលដូនថ្មទៅលើផ្ទាំងថ្មដែលជាមិត្តរូបនៃភវៈអាក្រក់ជាយុយដងក្រុមអ្នកចូលរួមពិធីបានទទួលរងគ្រោះដោយសារការរត់ជន់គ្នាបាទក្នុងការចូលរួមជាង2លានអ្នកគឺថាច្រើនបាទតលពេលអល់បន្តិចទៅវាឈូនោះឆបដួលដំណាក់ហើយទៅជន់គ្នាទៅទៀតបាទអញ្ចឹងទេដូចយើងនៅកោះពេជ្រអញ្ចឹងបាទតរត់ជន់គ្នាវាអល់ហើយតដួលហើយគឺមិនស្លាប់សត្វដួលស្លាប់ថាគេរត់ជន់ពីលើបាទជន់មិនជន់ម្នាក់ជន់2លានអ្នកនោះបាទអញ្ចឹងទេបើសិនជាមានការជុំជុំគ្នាច្រើនអីយើងក៏គួរតែកុំអីកុំទៅភ្លុកទឹកភ្លុកដីហើយខ្មែរយើងអាចដូចថាគ្រោះថ្នាក់ចរាចរណ៍អីឈោទៅមើលគេពេញថ្នល់ទៅចាក់ឡានណាមកពីក្រោយទៀតដាច់គេប៉ះប៉ល់ទៀតអាហ្នឹងគឺគ្រោះថ្នាក់ដោយសារតែយើងអនុជើញចាបាទនេះក៏ដោយសារគាត់ធ្វើម៉េចបើខានមិនបានដោយសារសាសនាអាហ្នឹងវាចិនហើយប៉ុន្តែអាសាភិវៈអក្រក់ហ្នឹងគប់អារម្មណ៍ទៅគាត់ហ្នឹងវានឹងថាម៉េចបាទនេះគឺថាពិភពលោកយើងដូចតែមានរឿងហេតុការណ៍ដូចមិនចេះឈប់ទេអស់បាទសូមឲ្យកម្ពុជាយើងទទួលបានតែសន្តិភាពចុះបាទ